ជំរាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីរាប់អានបងប្អូនអារម្មណ៍ប្រិយមិត្តទាំងអស់គ្នាមកតាមដានរឿងរ៉ាវទាក់ទងជាមួយនឹងការបាក់ស្ពាននៅកោះតៃវ៉ាន់នាពេលថ្មីនេះគណៈពេលនេះក្រុមជួយសង្គ្រោះបានរកឃើញសាកសព4នាក់ហើយក្នុងការបាក់ស្ពាននៅកោះតៃវ៉ាន់នេះផងដែរចំណែកព័ត៌មាននេះផងដែរខ្ញុំបានដកស្រង់ចេញពីគេហទំព័ររស្មីកម្ពុជាបងប្អូនអារម្មណ៍ប្រិយមិត្តទាំងអស់គ្នាមកតាមដានព័ត៌មាននេះជាមួយនឹងខ្ញុំបាទសាកសពមនុស្ស4នាក់ត្រូវបានរកឃើញនៅក្រោមស្ពានបាក់មួយនៅតៃវ៉ាន់នេះបើតាមពួកអ្នកជួយសង្គ្រោះបានបញ្ជាក់ប្រាប់នៅថ្ងៃពុធទី2ខែតុលាឆ្នាំ2019នេះថានៅពេលការស្វែងរកបានបន្តរកមនុស្ស2នាក់ទៀតដែលនៅបាត់ខ្លួនក្រោយពីបាក់ស្ពាននេះដែលបណ្ដាលឲ្យសង្កត់ទៅលើទូកនេសាទនៅពីក្រោមទីភ្នាក់ងារអគ្គិភ័យជាតិបាននិយាយថាសាកសពមនុស្ស2នាក់ត្រូវបានស្រង់ចេញនៅក្នុងទឹកចិត្តទូកមួយដែលត្រូវបានស្ពានបាក់សង្កត់នៅពេលសព2នាក់ទៀតត្រូវបានរកឃើញនៅចិត្តទូកដែលខូចត្រូវបានទាញចេញពីកំទេចស្ពានកាលពីថ្ងៃអង្គារម្សិលមិញរដ្ឋមន្ត្រីគមនាគមន៍លោកលីនជីវឡុងបានប្រាប់អ្នកសារព័ត៌មានថាការស្វែងរកនិងសង្គ្រោះកំពុងតែបន្តរូបភាពកាមេរ៉ាសុវត្ថិភាពបានបង្ហាញពេលដែលស្ពានប្រវែង140ម៉ែត្រនេះបានបាក់ចូលទៅក្នុងទឹកនៅទីក្រុងណាន់ហ្វាន់ហ្គាវនៅឆ្នេរខាងកើតនៃកោះតៃវ៉ាន់កាលពីព្រឹកថ្ងៃអង្គារដោយសង្កត់ទៅលើទូកនេសាទចំនួន3គ្រឿងនៅពេលនាវាដឹកប្រេងមួយក៏លិចចូលក្នុងទឹកដែរមនុស្ស12នាក់បានរងរបួសរួមមានកម្មករនេសាទជនជាតិហ្វីលីពីន6នាក់និងឥណ្ឌូនេស៊ី3នាក់អ្នកបើកនាវាចិនតៃវ៉ាន់1នាក់និងឆ្មាំសមុទ្រ2នាក់ផងដែរក្នុងហេតុការណ៍នោះនាវាដឹកប្រេងបានផ្ទុះឆេះនិងបញ្ជូនផ្សែងដ៏ក្រាស់ខ្មឹកចូលក្នុងអាកាសក្រុមរដ្ឋអាជ្ញាកំពុងតែធ្វើការស៊ើបអង្កេតពីករណីបាក់ស្ពានដែលធ្លាប់ត្រូវបានថតក្នុងរឿងភាគនឹងការផ្សាយពាណិជ្ជកម្មផ្សេងផងដែរតាមទូរទស្សន៍កន្លងទៅចំណែកព័ត៌មានទាក់ទងជាមួយនឹងបាក់ស្ពាននៅកោះតៃវ៉ាន់នេះផងដែរជាដល់ទីបញ្ចប់ហើយខ្ញុំបាទសូមអរគុណប្រិយមិត្តអស់គ្នាដែលតាមដានព័ត៌មាននេះតាំងពីដើមរហូតដល់ចប់នៅពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា